បាទខ្ញុំទទួលបាន iPhone 17 Pro Max បញ្ហាដែលតិជនគាត់ធ្លាក់បាទបែកខូចអេក្រង់បានទៅហើយបងប្អូនហើយឃើញថាស៊េរីខ្ពស់មែនប៉ុន្តែខូចថ្មបាត់ទៅហើយបាទយើងធ្វើការផ្លាស់ប្ដូរអេក្រង់ស៊ីនបាទអេក្រង់ស៊ីនដើមបាទអេក្រង់ស៊ីនគោះពីតួបាទស៊ីន 100% ហើយយើងក៏ទទួលបាន Samsung S23 Ultra បងប្អូនម៉ាស៊ីនធ្លាប់ជួសជុលបាទធ្វើអត់កើនបាទអត់ឆេះយើងធ្វើការផ្លាស់ប្ដូរម៉ាស៊ីនស៊ីនម៉ាស៊ីន 512G បាទនេះតិចន់ដាក់ខ្ចប់បាទផ្ញើតាមប្រកែកមកបន្ទាប់នេះគឺតាក់ទងនឹងបញ្ហាដែលអត់សេវាបាទ iPhone 13 Pro Max បាទយើងក៏បាទជួសជុលហើយបាទតេស្តជូនបងប្អូនការងារម៉ាស៊ីននេះយើងធានារហូតដល់2ខែiPhone 13 Pro Max ដែលចេញបៃតងបាទនេះយើងជួសជុលលឿនទេបងប្អូនអាចចាំយកបានណាតាក់ទងនឹងបញ្ហាអេក្រង់ដែរនេះគឺ Samsung Note 20 Ultra បាទយើងក៏ធ្វើការផ្លាស់ប្ដូរអេក្រង់យើងមានជា2ជម្រើសបាទបងប្អូនចង់បានស៊ីនក៏បានហើយយើងក៏មានជាប្រភេទអេក្រង់ Copy OLED ដែរសម្រាប់ Pixel បាទនេះគឺ Pixel 6 Pro បាទយើងក៏ធ្វើការផ្លាស់ប្ដូរអេក្រង់ iPhone 12 Pro Max បញ្ហាដែលឆ្លងបាទខូចជើងសាបាទខូចគូសាផ្នែកខាងក្រោមបាទយើងក៏ធ្វើការផ្លាស់ប្ដូរប្រភេទថ្មស៊ីនលើមប៉ែហើយថ្ងៃនេះដែរឃើញថាអតិជនមកផ្លាស់ប្ដូរថ្មច្រើនប្រភេទថ្មស៊ីនលើមប៉ែនេះយើងធានាជូនបងប្អូន6ខែដោយបច្ចេកដងប្រភេទថ្មដែលកាន់បងប្អូនប្រភេទថ្មដែលដូរឲ្យអត់លុតអាននផាតបាទអតិជនគាត់និយមបាទផ្លាស់ប្ដូរច្រើននេះគឺ iPhone 13បាទក៏អតិជនគាត់យកមកផ្លាស់ប្ដូរថ្មដែរហ្នឹងហើយយើងក៏បាទមានប័ណ្ណជំរាបទឹកបាទក៏មាន free screen មកការពារដែរបងប្អូនបន្ទាប់ទៀតនេះគឺបាទអតិជនគាត់យកមកឡើង G iPhone 12ឡើង128បាទផ្លាស់ប្ដូរបាទថ្មស៊ីនលើអំពែមកក្របដែរបាទឡើង G នេះគឺយើងត្រូវការពេលបាទធ្វើឲ្យធានាជូនបងប្អូន2ខែដែរបាទហើយក៏ឡើង G ដូចគ្នានេះគឺ iPhone 11 Pro Max 64យើងឡើងទៅ 256G ហ្នឹងហើយសម្រាប់ការងារជួសជុលឥឡូវនេះបងប្អូនអាចបាទភាគច្រើនគឺចាំយកបានតើតើនឹងការងារផ្លាស់ប្ដូរអេក្រង់បាទដូរថ្មដូរគ្រឿងបន្លាស់ដូរតួបងប្អូនអាចចាំយកបានតែឡើយតើតើនឹងម៉ាស៊ីនបាទយើងត្រូវការពេលអាចមួយថ្ងៃទៅ2ថ្ងៃអញ្ចឹងទៅបាទសុទ្ធតែបញ្ហាដែលខូចអេក្រង់ហើយបាទមាន Pixel បាទនេះគឺ Samsung S21 Ultra បាទយើងត្រូវការផ្លាស់ប្ដូរអេក្រង់ក៏ដូចជាបាទបញ្ហាដែលជាប់ iCloud នេះគឺ iPhone 15 Pro Max យើងត្រូវការផ្លាស់ប្ដូរម៉ាស៊ីនបាទនេះក៏បញ្ហាដែលធ្លាក់បែកខូចអេក្រង់បាទយើងក៏បាទដូរកញ្ចក់នៅក្នុងក្រោយមួយសន្លឹកដែរសម្រាប់ Samsung Note 10 Plus បាទមកខ្ទេចអញ្ចឹងអីគឺបាទយើងតេស្តជូនបងប្អូនធ្វើឲ្យគឺស្អាតសឹងថាដោយដើម 90% ជាងហើយចឹងបងប្អូនដែលមានបញ្ហាតាក់ទងនឹងទូរស័ព្ទដៃមិនថាបញ្ហាអេក្រង់បាទផ្លាស់ប្ដូរគ្រឿងបន្លាស់អីផ្សេងៗបាទបញ្ហាម៉ាស៊ីនអាចយកមកជួសជុលបាន